គាត់បើកកិនក្បាលខ្ញុំហើយបានគាត់បើកដល់ក្នុងហើយបានគាត់ចុះមកមើលបាទបាយមើលមួយនោះថតមួយ អូនាฬิកាម៉ាក brand ទៀតនាฬิកាល្អនេះតម្លៃប៉ុន្មានអូនាฬิកាហ្នឹង 600ជាង គាត់ដល់តម្លៃនាฬิកា600ជាងប្រិមិត្ត កាមួយជាងទូរស័ព្ទ 700ជាង បាទ700ជាង ហើយម៉ូតូ ដល់3000ជាង 3000ជាងជួយចំមួកអត់មួកមួក ពួក3ដល់ប្រយោ 3ដល់ប្រិមិត្តនេះ បាទកា កាស កា ប៉ុន្មាន កាស 5ដល់ទៀតឥឡូវអនឡាញទៀតសំណងប៉ុន្មានសរុប ខ្ញុំសុំតែធ្វើម៉ូតូខ្ញុំមកស្អាតទូរស័ព្ទខ្ញុំសុំថ្មី ដល់ទូរស័ព្ទហ្នឹងបាទចាដល់សូនដល់ប៉ុន្មានទូរស័ព្ទហ្នឹង 12 Pro Max សូន12 ហើយអឺមហូបអាហារនោះមួយបង50រៀលជាងមួយបង50រៀលជាង តាមហូប100ជាងពីរមុខ100ជាងប្រិមិត្តនេះបាទមួយមុខ50រៀលជាងពីរមុខ100ជាងនឹងជំរាបសួរទៅកាន់ប្រិមត្ត SBL ជាទីមេត្រីនៅវេលាម៉ោង1នៅថ្ងៃទី24ខែមេសាឆ្នាំ2025ខ្ញុំបាទចង់ពួនបងប្អូនឌីកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវហាណូយក្នុងសង្កាត់តខ្លាខណ្ឌសែនសុខរាជធានីភ្នំពេញនៅមុននេះបន្តិចមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូ Delivery E-Gate ហើយបានប៉ះជាមួយនឹងរថយន្ត RAV4 បាត់ចូលបរិយបង្កគ្រោះថ្នាក់ដល់ម្ចាស់ម៉ូតូនឹងរងការខូចខាតគ្រាន់តែតម្លៃបាទម្ហូបដឹកឲ្យភ្ញៀវនេះគឺ100ជាងនាឡិកាតម្លៃ600ជាងទូរស័ព្ទការទិញ700គឺតម្លៃទីផ្សារអាចចុះក្រោមជាងហ្នឹងម៉ូតូវិញគឺតម្លៃ3000ជាងត្រូវបានរងការខូចខាតឥឡូវភាគីទាំងសងខាងមិនទាន់មានដំណោះស្រាយទេដោយសារភាគីម្ចាស់ម៉ូតូបានលើកឡើងថាម្ចាស់រថយន្តបន្ទាប់ពីប៉ះម៉ូតូហើយគឺអត់ជួយយកអាស្រាគាត់ទេគឺបើករថយន្តបន្តបាទកិនក្បាលបានអមួសុវត្ថិភាពជួយទាន់ពេលវេលាឥឡូវយើងទៅសាកសួរពួកគាត់ទាំងអស់គ្នាពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍ បត់តាមសម្រួលបែរគិតមើលបើករណីបត់លឿននេះអញ្ចឹង បាទ តែខ្ញុំបត់នេះភ្លាមគាត់គាត់ប៉ះខ្ញុំភ្លាមខ្ញុំឈប់នៅនឹងភ្លាមហើយគាត់ថាខ្ញុំហ្នឹងកាន់ក្បាលគាត់ឲ្យរត់រត់ទៅណាបងផ្ទះខ្ញុំនៅនឹងហើយខ្ញុំឈប់នៅនឹងភ្លាមណាចូលទេអាហ្នឹងតែប៉ុណ្្នឹងឯងហើយគាត់មកពីចំហៀងខ្ញុំគាត់ប៉ះភ្លាមខ្ញុំឈប់ភ្លាមបាទហ្នឹងតែប៉ុណ្្នឹងឯង ហើយបន្ទាប់មកមិនបានជាមានការទ្រូបត្រាស់នេះ អត់មានព្រោះប៉ះខ្ញុំសួរគាត់ថាខ្ញុំអត់ចង់វែងឆ្ងាយឥឡូវមួយថ្ងៃខ្ញុំអត់គិតខុសគិតត្រូវទេខ្ញុំសួរគាត់សម្រួលដល់ពេលគាត់និយាយមកគាត់ថាម៉ូតូគាត់ទា400ទូរស័ព្ទគាត់ទា100អញ្ចឹង500ទាំងតែករណីហ្នឹងបើសិនជាឲ្យខាងខ្ញុំខុសមកក៏អត់ខុសដែរព្រោះតែនេះខ្ញុំបត់ចូលទេខ្ញុំបត់ទូបួឯងគាត់ជិះលឿនខ្ញុំជាខ្ញុំសម្រួលមួយគាត់ប៉ុន្តែគាត់ទាខ្ញុំដល់500ថ្ងៃហ្នឹង គឺមានន័យថាបងជាម្ចាស់រថយន្តហ្នឹងបងជាយាមដំណោះស្រាយជាមួយគាត់ ហ្នឹងខ្ញុំនិយាយមួយគាត់ថាឥឡូវមួយថ្ងៃចង់បានប្រហែលទូរស័ព្ទមួយអីមួយគាត់គាត់ថាអម៉ូតូ3000ទូរស័ព្ទមួយគាត់ទាខ្ញុំ500 ចឹងម៉ូតូតលទាតម្លៃ3000ទូរស័ព្ទ500ទៀត បូកទាំងទូរស័ព្ទបូកទាំងម៉ូតូ500 500 ហ្នឹងខ្ញុំជប់នៅហ្នឹងខ្ញុំជួគាត់ឥឡូវបងឯងចង់បានប្រហែលខ្ញុំដោះស្រាយខ្ញុំអត់ចង់វែងឆ្ងាយទេខ្ញុំចូលផ្ទះព្រោះផ្ទះខ្ញុំនៅហ្នឹងខ្ញុំនិយាយមកគាត់គាត់ទា500ដល់ពេលអញ្ចឹងខ្ញុំអត់ដឹងដោះស្រាយមិនខ្ញុំក៏តាមតាណាហៅប៉ូលីសហៅអីមកនេះទៅឆែកកាមេរ៉ាឆែកអីធម្មតាទៅព្រោះតែថាខ្ញុំសញ្ញោបាត់អញ្ចឹងខ្ញុំអត់មានអីត្រូវខ្លាចទេ បាទ អញ្ចឹងបើសិនជាគាត់អត់ទម្រួលរឿងហ្នឹងឆែកកាមេរ៉ាទៅរកខុសត្រូវទៅអាហ្នឹងតាមហ្នឹង ចុះចំពោះការលើកឡើងការចោទប្រកាន់ពីភាគីម៉ូតូទៅម្ចាស់រថយន្តដែលបងជាម្ចាស់រថយន្តផ្ទាល់តែម្ដងគាត់ថាបងព្យាយាមបើករថយន្តបំរុងកិនក្បាលគាត់តានេះជារឿងពិតទេបង បងបើកិនក្បាលលបឿនកិនក្បាលមិនឈប់នៅហ្នឹងឯង បាទ លបឿនកិនក្បាលមិនគិតមិនឈប់នៅហ្នឹងឯងគ្រាន់ខ្ញុំបត់ទេគ្រាន់គាត់ប៉ះខ្ញុំភ្លាមខ្ញុំឈប់នៅហ្នឹងភ្លាមឲ្យសួរសន្តិសុខ ចុងក្រោយបងមានអីសំណពរទៅដល់ម្ចាស់ម៉ូតូដែរបើសិនជាជួបគ្រោះថ្នាក់ចរាចរណ៍តិចតួចអាចធ្វើការដោះស្រាយនេះមកឲ្យរឿងប៉ុណ្ណេះទៅជារឿងប៉ុណ្ណេះ ហ្នឹងអឺបើសិនជារឿងដោះស្រាយគ្នាបានដោះស្រាយតែបើសិនជាគាត់អត់ចង់ដោះស្រាយគាត់ទាមទារគួរអាហ្នឹងយើងរកហេតុនិងផល បាទបាទ ខុសនឹងត្រូវ បាទបាទ តែប៉ុណ្្នឹងឯងបង គឺដោយសារដំណោះស្រាយអត់ចេញមានការតានតឹងទើបបងអ្នកតំណទៅសមត្ថកិច្ចឲ្យមកធ្វើការវាស់វែង ហ្នឹងហ្នឹងហ្នឹង បាទបាទ តែប៉ុណ្្នឹងឯងបងរឿង អរគុណច្រើនបងអរគុណប្រិយមិត្តទូរជនជាទីគោរពបាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តបត់ចូលផ្ទះនិងម៉ូតូ delivery បាទបោះ e-gate បាទមកដល់ចំណុចទីតាំងត្រូវបានផ្លូវបត់ហ្នឹងគឺប៉ះទង្គិចគ្នាបាទដោយការលើកឡើងពីម្ចាស់រថយន្តបាទគាត់ព្យាយាមដោះស្រាយទៅម្ចាស់ម៉ូតូក៏ប៉ុន្តែដោយសារម្ចាស់ម៉ូតូទាតម្លៃសំណងហ្នឹងខ្ពស់ពេកធ្វើឲ្យម្ចាស់រថយន្តហ្នឹងមិនអាចសងបានហើយក៏មានការបាទបធូបថាគ្នាដូចជាទាស់ពីសម្ដីរហូតដល់មានការភ្ញាក់ផ្អើលនៅចំណុចក្រោមស្ពានអាកាសសារីហុយក្នុងសង្កាត់អូបៃកអមខេត្តសែនសុខនេះឥឡូវយើងទៅសួរម្ចាស់ម៉ូតូដែលជា delivery នៅជួបក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះ ខ្ញុំចង់តែឲ្យគាត់សងសងខ្ញុំវិញវិញឯងបង តែទាគាត់បាន ទៀមបាយមើលតាមម៉ូតូខ្ញុំឲ្យទូរស័ព្ទខ្ញុំខូច12 Pro Max អស់មួយគ្រឿង 12 Pro Max ខូចអ បាទ ស់គ្រឿង បើខ្ញុំទិញ700ជាងបងជួលជួលក៏ជួលជួលប្រើការដែរបងបាយខ្នងក្រោយបាយអីឡើងវាតិចអស់ហើយហ្នឹង ហ្នឹងទូរស័ព្ទហ្នឹងបាទចាដល់010ម៉ាទូរស័ព្ទហ្នឹង 12 Pro Max 012អឺទូរស័ព្ទបាទ012 Pro Max ត្រូវបានខ្ទេច delivery អ៊ីហ្គេតឡៃមិញបំរុងដឹកម្ហូបអាហារទៅឲ្យភ្ញៀវនៅខាងណាវិញបង នៅពេទ្យរ៉ូយ៉ាល់មួយហើយដីហុយមួយបង បែររយ៉ាមួយតែហុយមួយ បាទ ហើយមកដល់ចំណុចនេះគឺថាម្ចាស់ឡានថាបងឯងបើកលឿនតើអាហ្នឹងលឿនមែនអត់ លឿនបើកលឿនណាបើខ្ញុំបើកមកស្របចឹងហើយគាត់បើកមកបាត់អត់មានសញ្ញោហ្នឹងបើឃើញបើខ្ញុំឃើញគាត់សញ្ញោខ្ញុំអត់មានបើកមកបុកគាត់ចឹងទេចឹងហ៎បង បន្ទាប់ពីបុកហើយម្ចាស់រថយន្តមានជួយយកអាសាជួយលើកកន្លែងហ៎ គាត់គាត់បើកកិនក្បាលខ្ញុំហើយបានគាត់បើកដល់ក្នុងហើយបានគាត់ចុះមកមើល អត់កិនក្បាលទៀត បាទវាយមើលមួយនោះថតមួយ អូនចូលមួយមក ហើយវាយមើលខ្នងខ្ញុំអូនឡើងមកមកមកហើយមួយឡើងតិចតិច បាទចូលកំណត់ត្រាប្រិមិត្តបាទរថយន្ត កិនពីលើ កិនក្បាល បាទតែមួយវាស្វិតដល់មួយគេស្វិត ចាហ្នឹងបោកបានទេអូន បាទ បោកតិចបានទេ បើកបើក បាទបាទប្រិមត្តទូជនបាទមួកបាទក្រុមហ៊ុន E-Gate បាទគឺគាត់បញ្ជាក់ថារថយន្តហ្នឹងគឺបើកកិនក្បាលគាត់អាចថាជាប់ប្រវត្តិអាសាយប្រិមត្តបាទដោយសារមួកនេះតានហើយប្រិមត្តនេះយើងមើលជាក់ស្ដែងអូក៏ទៅបាទក្រុមហ៊ុន E-Gate គឺគិតពីអាយុជីវិតក៏ដូចជាសុវត្ថិភាពបាទបុគ្គលិកយើងមើលមួកតានមែនប្រិមត្តបាទនេះស្នាមកិនហើយល្អល់ប្រហែលជាកិនទៅវាល្អល់ប្រិមត្តនេះវាល្អល់ចេះ បាទធ្វើឲ្យក្បាលគាត់ហ្នឹងមិនអាចកិនបែកបានទេឥឡូវបន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍បាទម្ចាស់ម៉ូតូហ្នឹងគឺរងការខូចខាតបាទទូរស័ព្ទ012បាទ Pro Max បាទ iPhone បាទត្រូវបានបែកអេក្រង់តិចអី បាច់អ្នកការនេះប្រិមិត្ត អូនេះការម៉ាក់ brand ទៀត បាទ អូនេះ brand ណា brand របស់គេហ៎ ប្រម៉ូទគេ អូ អ្នកការល្អណាស់មែនហ្នឹង នាការល្អនេះតម្លៃប៉ុន្មានអូនាការហ្នឹង 600ជាងបង គាត់ដល់តម្លៃនាការ600ជាងប្រិមិត្ត បាទ ឥឡូវត្រូវបានដាច់ខ្សែបាត់ហើយបាទយើងមើល បាទប្រិមិត្តណាឃើញបាទ បាទយើងមើលចាក់ស្ដាយប្រិមិត្ត បាទអ្នកការ6អ្នកការ600ជាងទូរស័ព្ទ 700ជាង បាទ700ជាងហើយ ហើយ ម៉ូតូ ម៉ូតូ ម៉ូតូមែន ដល់3000ជាង 3000ជាងជួយចំមួកអត់មួកមួកមួកនេះ ខ្ញុំអត់ដឹងដែរបង អាមួកនេះគេចាយឲ្យទៅមិនអត់ បាទមួក3 10រៀល 3 10រៀលប្រិមិត្តនេះ បាទនេះកាសកាសនេះមែន កាសម៉ាន កាសមែន ការហ្នឹង5 10 5 10ទៀតឥឡូវអត់ដែរទៀតសំណងម៉ានសរុប ចូលបាន ហ្នឹងហើយបងខ្ញុំសុំតែធ្វើម៉ូតូខ្ញុំមកស្អាតទូរស័ព្ទខ្ញុំសុំថ្មីហើយអឺមហូបអាហារនោះមួយបង50រៀលជាងមួយបង50រៀលជាងពីរបង អបអើយលោកព្រះអើយបាទយើងឃើញហើយនេះដាំហូប ហូប100ជាងហូប 100ជាងពីរមុខ100ជាងប្រិមិត្តនេះបាទបើថាមិនជឿខ្ញុំថតឲ្យមើលបាទមួយមុខ50រៀលជាងពីរមុខ100ជាងហើយយើងមើលបាទមហូបចិត្តយើងដឹងស្រាប់អីគឺតម្លៃលើហ្នឹងក៏មានដែរតម្លៃលើហ្នឹងក៏មានដែរប្រិមិត្តតិចថាខ្ញុំអត់ប្រាប់អត់ជឿឥឡូវមើលចាក់ស្ដាយគាត់មហូបគាត់គាត់ថាពីរមុខហ្នឹង100ជាងឥឡូវត្រូវបានរងការខូចខាតហើយភ្ញៀវផ្អាកផ្អាកញ៉ាំសិនបាទដោយសារ delivery គាត់ជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងយើងមើលជាក់ស្ដាយបាទឥឡូវយើងមិនដឹងថាម្ចាស់រថយន្តហ្នឹងសងសំណងទៅម្ចាស់ម៉ូតូហ្មងទេព្រោះដោយសារម្ចាស់ម៉ូតូគាត់បានបញ្ជាក់ថាគាត់បើកស្របនៅតាមផ្លូវហាណូយហ្នឹងឯរថយន្តវិញគឺបើតាមការបញ្ជាក់ពីម្ចាស់ម៉ូតូថាបត់ចូលបរិយអត់សញ្ញោបន្ទាប់ពីមកដល់ចំណុចទីតាំងកន្លែងនេះត្រូវបានបុកយ៉ាងពេញទំហឹងបណ្ដោយម្ចាស់ម៉ូតូដួលពីលើម៉ូតូហើយត្រូវបានរថយន្តហ្នឹងកិនតែសំណាងមែនតើបងប្អូនពាក់មួកតាន់បាទយើងមើលបាទនេះស្នាមប្រហែលជាស្នាមកិនមែនបាទកិនវាអូសចេះវាកន្លាច់កិនកន្លាច់ប្រិមត្តបើសិនជាអត់ពាក់មួកសុវត្ថិភាពវិញណាបាទបងប្អូនប្រុស delivery អាចនឹងជួបគ្រោះថ្នាក់ជាថាហេតុណាមួយដែលមើលមិនឃើញប្រិមត្តអាអូន កាហែងអូននេះកាប្រិមត្តនេះកានេះកាមែនណាបាទប្រិមត្តកា5 10រៀលល្អឃើញវិញអញ្ចឹងអាចចំនួនបានណែណែអូនបាទអាចចំនួនបានអញ្ចឹងរួច5 10រៀលការរកឃើញវិញហើយបាទនៅសល់តំហូរมันអាចប៉ះពៅបានទេប្រិមត្តនេះ50បាទពីមុខ100ជាងហើយទូរស័ព្ទបាទ012 Pro Max ត្រូវបានរងការបែកអេក្រង់ខ្ទេចតែម្ដងឥឡូវយើងឃើញហើយបាទម៉ូតូរបស់គាត់ហ្នឹងគឺប្រមាណគេអត់ស្គាល់ Honda អូសុំប្រកបហ៎ចុយជំនាន់ពូជីតាគប់ហាឥឡូវអាគប់វាបាទកែរៀងកែអីមើលអត់ចង់ស្គាល់ទេមកនេះបាទម៉ូតូវិញគឺស្លាកលេខភ្នំពេញ 1 II 5194បាទយើងដឹងថាខូចខាតនេះខ្លះតែគ្រាន់ថាកៅក៏ដូចជាក្បាលម៉ូតូត្រូវបានលៀមចេញអីឥឡូវយើងបាច់ឆែតបាទត្រួសត្រាសគ្រាន់តែតម្លៃបាននាការ600ជាងទូរស័ព្ទ700ជាងម្ហូប100ជាងចឹងត្រួសត្រាស1400ហើយតែដោយសារគាត់មានការយោគយល់យកតែ500ទេបាទគឺអត់ទាន់គិតថ្លៃរបួសផងហើយម៉ូតូគាត់វិញនេះបាទគឺត្រូវបានបែកតិចហើយអូស្រោមកាសមួយទៀតណាបងស្រោមកាសបង ដល់ឡានឡានដល់នោះឡានដល់កន្លែងគេធ្វើបាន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  ឥឡូវឃើញមិនអស់ណាគ្រប់ចំនួនណា5 10រៀលកាត់កាត់ចេញបាទទុកកម្មហូបឯងចានេះស្អីគេនោះ burger អានេះតម្លៃប៉ុន្មានអូនអូនឯងអ្នកដឹកដូចគ្នាបងសួរតិចមើល កន្លះបងនោះកន្លះបង សាបងអូ33រៀលរបស់គេដែរមិននេះ ណាមើល នេះ33រៀល33រៀលចុច35ទៀត អូនេះកណ្ដាលនេះ33អានោះចូល100នោះ អានោះ100ជាងពីរមុខហ្នឹង វាចូល100ជាងហើយ 100ជាងបាត់ហើយ ហ្នឹង អូហើយទៅចិត្តអូនបងសួរមួយមើលដល់ពេលយើងរងការខូចខាតក៏ដូចជាជួបគ្រោះថ្នាក់ចរាចរណ៍ខូចខាតមហូបភ្ញៀវអញ្ចឹងអាហ្នឹងណាគេអ្នកសងបង ហ្នឹងហើយ យើងអ្នកសង យើងអ្នកសង ហ្នឹងហើយ ចេះអូបាទអញ្ចឹងគាត់ពួកគាត់ដឹកហ្នឹងយើងឃើញហើយគឺចំណេញតិចតិចតែពេលជួបបញ្ហាអញ្ចឹងគឺមានហានិភ័យទៅមើលរថយន្តបាទដែលគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត RAV4 បានបត់ចូលអបរិយបាទត្រូវបានបាទម៉ូតូបាទគាត់ជិះមកមកប៉ះជាមួយរថយន្តបាទ RAV4 របស់គាត់ហ្នឹងគឺភ្នំពេញ 2X 92 20គេសង្ខាត្រូវបានសមត្ថកិច្ចចុះមកដល់ទីតាំងនេះដើម្បីដំណោះស្រាយជូនបើសិនជាគាត់អត់មានដំណោះស្រាយបាទត្រូវរើទេសមត្ថកិច្ចនឹងធ្វើការវាស់វែងយកទៅរក្សាទុកដើម្បីធ្វើការទៅតាមតាមផ្លូវច្បាប់ផងដែរយ៉ាងណាមិញយើងសូមចូលរួមរត់ច្បាប់ចរាចរណ៍របស់គ្នាបើកបរិមានការប្រុងប្រយ័ត្នបើកបរិមានភាពទទួលខុសត្រូវបើស្រវឹងសូមកុំបើកបោអរគុណប្រិយមិត្តខំចំណាយពេលខ្ញុំបាទចောက်គួរនិងពន្ធនីបើសិនជាការអធិប្បាយលោលោកខ្វះខាតចំណុចញ៉ាំសំរុំក៏សូមខន្តីអភ័យទោសលំអិនថែមខ្ញុំនឹងអាប់ដេតទៅគេហទំព័រ SBL អរគុណសូមជម្រាបលា។